ជាទីមេត្រីដែលឡាយអភិបាលខេត្តស្ទឹងត្រែងបានបញ្ជាក់ថាគឺមានបញ្ហាភាពមិនប្រក្រតីមួយចំនួនពាក់ព័ន្ធទៅលើការដេញថ្លៃស្ថាបនាផ្លូវនៅតាមបណ្ដាឃុំមួយចំនួននៅឯស្រុកសៀមប៉ាង នៅក្នុងកិច្ចប្រជុំសាមញ្ញលើកទី52អនាទី3របស់ក្រុមប្រឹក្សាខេត្ត រួមទាំងបានបង្កើតក្រុមការងារសម្រាប់តាមដានការអនុវត្តគម្រោងទាំងនេះរួចរាល់ហើយហើយនឹងចុះធ្វើការពិនិត្យចុងក្រោយទៀតដើម្បីអនុវត្តទៅតាមនីតិវិធីកិច្ចប្រជុំនេះក៏មានការអញ្ជើញជាអធិបតីពីអាយកដំឈៀងឡាក់ប្រធានក្រុមប្រឹក្សាខេត្តស្ទឹងត្រែងផងដែរអាយកដំស្វាយសំរៀងអភិបាលខេត្តស្ទឹងត្រែងក៏បានលើកឡើងពីការដឹកនាំអនុវត្តកិច្ចការសំខាន់ៗជាច្រើនដើម្បីបំរើសេវាជូនប្រជាពលរដ្ឋនិងការការពារការរក្សាសន្តិសុខសណ្ដាប់ធ្ន
ក្នុងខែស្ទឹងត្រែងផងដែរគូបញ្ជាក់ថាកិច្ចប្រជុំចាគូបញ្ជាក់ថាកិច្ចប្រជុំសាមញ្ញលើកទី 51អាណត្តិ3របស់ក្រមព្រឹក្សាខេត្តស្ទឹងត្រែងនេះពេលនេះគឺបានដាក់ចេញនៅរបៀបវិរៈសំខាន់សំខាន់សម្រាប់ពិនិត្យនិងអនុម័តដែលរួមមានទី1ការពិនិត្យនិងអនុម័តទៅលើសេចក្តីព្រៀងកំណត់ហេតុនៃកិច្ចប្រជុំសាមញ្ញលើកទី 1 ការប្រចាំខែសីហាឆ្នាំ2023នឹងទិសដៅការងារសម្រាប់អនុវត្តនៃខែបន្ទាប់របស់រដ្ឋបាលខេត្តទី3ការពិនិត្យនិងអនុម័តទៅលើសេចក្តីព្រៀងស្តីពីការកែសម្រួលសមាសភាពគណៈកម្មាធិការសម្របសម្រួលបច្ចេកទេសរបស់ក្រមព្រឹក្សាខេត្តស្ទឹងត្រែងទី4ចាចុងក្រោយចាទី4គឺការពិនិត្យនិងអនុម័តទៅលើសេចក្តីព្រៀងស្តីពីការកែសម្រួលសមាសភាពគណៈកម្មាធិការរៀបចំដែនដីនិងនគរូបនីយកម្មខេត្តនិងទី5គឺពាក់ព័ន្ធទៅលើបញ្ហាផ្សេងៗដែលកើតមានន